បើគម្ពីរសុភាសិតជំពូក3ខ17អស់ទាំងផ្លូវរបស់ប្រាជ្ញាសុទ្ធតែជាផ្លូវសុំមនុស្សហើយអស់ទាំងផ្លូវច្រកនោះក៏ជាសេចក្តីសុខដែរអស់ទាំងផ្លូវរបស់ប្រាជ្ញាសុទ្ធតែជាផ្លូវសុំមនុស្សសុំមនុស្សគឺធ្វើឲ្យចិត្តយើងបានរីករាយសប្បាយហើយមានអំណរកណាបងប្អូននិយាយពាក្យថាសុំមនុស្សមួយម៉ាត់គឺអ្វីដែលមាននៅក្នុងចិត្តយើងដែលធ្វើឲ្យចិត្តយើងរំភើបអរសប្បាយរីករាយមានអំណរនោះហើយគឺជាពាក្យថាសោមនស្សដូច្នេះបើកណាយើងអត់បាននិយាយថាសោមនស្សទេយើងនិយាយថាខ្ញុំរីករាយណាស់ខ្ញុំសប្បាយចិត្តណាស់ខ្ញុំមានអំណរណាស់អាទាំងអស់នោះឯងគឺជាពាក្យថាសោមនស្សដូច្នេះយើងដឹងហើយគឺថ្ងៃនេះយើងបន្តពីអាទិត្យមុនពីលក្ខណៈដែលយើងបាននិយាយពីប្រាជ្ញាថ្ងៃនេះព្រះអង្គចង់បង្ហាញពីផ្លូវរបស់ប្រាជ្ញាគឺជាផ្លូវសោមនស្សគឺធ្វើឲ្យចិត្តយើងបានរីករាយបានសប្បាយមានអំណរឡើងនៅក្នុងជីវិតដែលយើងរស់នៅលើលោកសពថ្ងៃនេះប៉ុន្តែខ្ញុំអាចសួរដល់បងប្អូនថាតើពេលណាដែលធ្វើឲ្យចិត្តបងប្អូនបានសប្បាយបានរីករាយហើយបានមានអំណរនៅពេលណាជួយកាបងប្អូនយើងពិបាកនឹងរកចម្លើយឆ្លើយនៅក្នុងសំណួរដែលខ្ញុំសួរបងប្អូនភ្លាមៗគឺយើងពិបាកប៉ុន្តែយើងដឹងបើសិនជាខ្ញុំនិយាយតែបន្តិចបងប្អូនដឹងភ្លាមមែនទេពេលណាដែលធ្វើឲ្យចិត្តយើងបានសប្បាយបានរីករាយបានមានអំណរគឺពេលណាដែលបងប្អូនឈ្នះធ្វើអ្វីក៏ដោយឲ្យតែបងប្អូនឈ្នះគឺចិត្តយើងសប្បាយមានអំណររីករាយចំពោះអ្នកដែលរស់ស៊ីពេលដែលបានចំណេញតិចក្តីច្រើនក្តីគឺយើងមានសេចក្តីសប្បាយអររីករាយនៅក្នុងចិត្តមែនទេបើអ្នកធ្វើការនៅពេលណាដែលគេឡើងឋានៈខ្មែរហៅថាគេឡើងលុយឲ្យគឺយើងសប្បាយណាស់មែនទេទោះបីតិចក៏ដោយច្រើនក៏ដោយគឺមានសេចក្តីសប្បាយរីករាយអំណរនៅក្នុងចិត្តចុះចំពោះអ្នកដែលចូលចិត្តញ៉ាំម្ហូបម្ហូបណាឆ្ងាញ់មែនទេគឺសប្បាយមែនតើភ្លក់មួយម៉ាត់ទៅគឺឆ្ងាញ់គឺថាយើងសប្បាយរីករាយនៅក្នុងចិត្តដូច្នេះការដែលយើងសប្បាយរីករាយដែលធ្វើឲ្យចិត្តយើងរីករាយគឺមានច្រើនលក្ខណៈសន្តានប៉ុន្តែយើងអត់បានចាប់អារម្មណ៍យើងមិនសូវគិតយើងមិនសូវខ្វល់ទេពេលណាសប្បាយក៏សប្បាយទៅពេលណាកើតទុកក៏កើតទុកទៅចឹងព្រះបន្ទូលជួយកន្ត្រាក់អារម្មណ៍ឲ្យយើងដឹងផ្លូវប្រាជ្ញាក៏ជាផ្លូវសោមនស្សផ្លូវប្រាជ្ញានេះធ្វើឲ្យបងប្អូនមានចិត្តសប្បាយរីករាយអំណរដែរចឹងហើយបានសេចក្តីថាអ្នកដែលរោគព្រះបន្ទូលព្រះអ្នកដែលរៀនព្រះបន្ទូលព្រះធ្វើបងប្អូនមានចិត្តអរសប្បាយធ្វើឲ្យចិត្តយើងបានធូរស្បើយពីបន្ទុកបញ្ហាដោយសារព្រះបន្ទូលព្រះដូច្នេះយើងនឹងមើលលក្ខណៈនេះបន្តទៅទៀតតើមានអ្វីជាលក្ខណៈដែលសំខាន់នៅពេលដែលយើងបានជួបនៅក្នុងព្រះបន្ទូលរបស់ផងព្រះម្ចាស់នៅក្នុងគម្ពីរសុភាសិតនេះដែលព្រះម្ចាស់តែងតែរំលឹកដាស់តឿនដើម្បីឲ្យយើងទាំងអស់គ្នាបានទទួលប្រាជ្ញាពីព្រះអង្គពីព្រោះមានប្រយោជន៍សម្រាប់ជីវិតយើងមួយចំណែកមួយដ៏ធំដែលជួយដល់ចិត្តរបស់យើងឲ្យរួចផុតពីបន្ទុកបញ្ហាដែលគៀបសង្កត់នៅលើលោកីយ៍សពថ្ងៃនេះពីព្រោះចិត្តមនុស្សគ្រប់គ្នាត្រូវទទួលសេចក្តីរងគ្រោះក្រំគ្រាថប់បារម្ភព្រួយក្រៀមក្រំកំសត់ឈឺចាប់តើខ្ញុំត្រូវធ្វើយ៉ាងណាបើការទាំងអស់នេះមកប៉ះនៅក្នុងចិត្តរបស់ខ្ញុំការនេះគឺមិនមែនជាការទូទៅទេបងប្អូនខ្លះគ្រាន់តែកើតមកគឺជួបការនេះនៅក្នុងដំណើរជីវិតរហូត
ជាពិសេសយើងមើលនៅក្នុងត្រកូលអ្នកដែលក្រីក្រដែលគ្នាកើតមកខ្វះព្រឹកខ្វះល្ងាចតាំងតែពីវ័យទូចកុមារកំសត់ឃ្លានថប់បារម្ភក្រៀមក្រំក្រំគ្រារងគ្រោះគ្រប់យ៉ាងនៅក្នុងដំណើរជីវិតគួរឲ្យមានការចាប់អារម្មណ៍គួរឲ្យមានការគិតឲ្យពិចារណាតើមានផ្លូវណាអាចជួយបានបើការនេះមកប៉ះពាល់នៅក្នុងដំណើរជីវិតដែលយើងបានជួបប្រទះអ្នកខ្លះក៏និយាយថាខ្ញុំខំធ្វើការនឿយហត់គ្រប់យ៉ាងដើម្បីឲ្យចិត្តខ្ញុំបានធូរស្បើយប៉ុន្តែនៅហាក់ដូចជាមិនបានធូរស្បើយសោះនៅតែក្រំគ្រានៅតែក្រៀមក្រំនៅតែមានទុកព្រួយដដែលតើអ្វីដែលអាចជួយខ្ញុំបានបើខ្ញុំជួបប្រទះនៅសក្តីលំបាកដូចនេះសម្រាប់ជីវិតសូមបងប្អូនមើលគម្ពីរម៉ាថាយជំពូក11ខ29មានបន្ទូលថាចូលទទួលនិមខ្ញុំហើយរៀននឹងខ្ញុំចុះត្បិតខ្ញុំស្លូតហើយមានចិត្តសុភាពនោះអ្នករាល់គ្នានឹងបានសេចក្តីសម្រាកដល់ប្រលឹងថ្ងៃនេះខ្ញុំចង់ឲ្យបងប្អូនយល់ពីចិត្តហើយនឹងប្រលឹងយើងអត់សូវបានចាប់អារម្មណ៍ពីប្រលឹងប៉ុន្មានទេយើងសប្តាហ៍នេះគឺយើងបំពេញតែចិត្តយើងតែប៉ុណ្ណោះគ្រប់គ្នាដែលរស់នៅក្នុងលោកីយ៍សប្តាហ៍នេះអ្នកដែលគ្មានព្រះបន្ទូលព្រះគឺបំពេញតែចិត្តប៉ុណ្ណោះអត់បានជួយដល់ប្រលឹងទាល់តែសោះដូច្នេះបងប្អូនបានទទួលប្រាជ្ញាពីព្រះគឺបងប្អូនជួយទាំងចិត្តជួយទាំងប្រលឹងប្រលឹងគឺជារូបពិតរបស់យើងដែលត្រូវនៅរហូតអស់កលជាមួយព្រះឬក៏ដាច់ពីព្រះនោះការដែលយើងសម្រេចចិត្តបើយើងអត់បានលឺព្រះបន្ទូលអត់បានយល់ពីព្រះបន្ទូលព្រះគឺយើងអត់ខ្វល់ខ្វាយដល់ប្រលឹងទេធ្វើម៉េចឲ្យតែចិត្តខ្ញុំសប្បាយគឺចប់បានជាមនុស្សរស់នៅលើលោកីយ៍សប្តាហ៍នេះខំប្រឹងធ្វើយ៉ាងណាឲ្យបានសប្បាយផារីដើម្បីឲ្យសប្បាយចិត្តអត់គិតដល់ប្រលឹងទាល់តែសោះតែបើបងប្អូនមានប្រាជ្ញាពីព្រះបងប្អូនខ្វល់ខ្វាយដល់ប្រលឹងបទគម្ពីរម៉ាថាយនេះបានបង្ហាញថាចូលទទួលនិមខ្ញុំហើយរៀននឹងខ្ញុំចុះត្បិតខ្ញុំស្លូតហើយមានចិត្តសុភាពនោះអ្នករាល់គ្នានឹងបានសេចក្តីសម្រាកដល់ប្រលឹងព្រះជួយឲ្យយើងបានរីករាយសប្បាយនៅក្នុងចិត្តព្រះអង្គជួយដល់ប្រលឹងយើងឲ្យបានសម្រាកទៀតកុំឲ្យប្រលឹងយើងវេទនាឬក៏ត្រូវទទួលសេចក្តីលំបាកនៅក្នុងជីវិតដែលយើងរស់នៅក្នុងសប្តាហ៍នេះមនុស្សមិនបានចាប់អារម្មណ៍យល់ដឹងឲ្យបានច្បាស់ពីប្រលឹងដែលជាផ្នែកមួយដ៏សំខាន់សម្រាប់ខ្លួនរបស់យើងនោះឡើយដូច្នេះបងប្អូនសម្រាប់ចិត្តទទួលនិមព្រះអង្គគឺត្រូវតែធ្វើតាមព្រះអង្គស្ដាប់តាមព្រះអង្គបើមិនអញ្ចឹងទេបងប្អូននឹងទទួលការប៉ះពាល់ដល់ជីវិតដែលយើងរស់នៅក្នុងលោកីយ៍នេះទៅតាមលក្ខណៈណាដែលធ្ងន់ធ្ងរឬក៏តិចតួចទៅតាមការដែលយើងប៉ះពាល់នៅក្នុងដំណើរជីវិតការទទួលនិមគឺជាការដែលបងប្អូនសុខចិត្តធ្វើការជាមួយស្ដាប់តាមរៀននឹងខ្ញុំចុះបងប្អូនដឹងហើយរៀនគឺការដែលបងប្អូនស្ដាប់នៅព្រះបន្ទូលជាជាងគិតពិចារណាបងប្អូនមើលព្រះបន្ទូលព្រះហើយមានអ្នកប្រាប់យើងបង្ហាញឲ្យយើងដឹងឲ្យយើងយល់នោះហើយការដែលយើងរៀនដូច្នេះកាលណាយើងស្ដាប់តាមយើងធ្វើតាមហើយយើងរៀនព្រះបន្ទូលព្រះនោះបានសម្រាប់ដល់ប្រលឹងការទទួលនិមគឺជាការដែលយើងចូលរួមធ្វើការជាមួយព្រះទោះបីទូចក្តីធ
ធំក្តីគឺយើងធ្វើតាមអត់ចាំបាច់ទៅការធំទេឧទាហរណ៍បើព្រះអង្គម្ចាស់មានព្រះបន្ទូលថាឲ្យយើងលះបង់ផ្នែកសាច់ឈាមដើម្បីកុំឲ្យសាច់ឈាមនេះវាមានអំណាចលើយើងយើងសុខចិត្តធ្វើតាមព្រះអង្គឬក៏យើងអត់ធ្វើតាមបងប្អូនធ្វើតាមគឺបងប្អូនពិតប្រកបជាលះបង់នៅអ្វីដែលព្រះទ្រង់ប្រាប់ថាឲ្យយើងលះបង់ពីជីវិតចាស់ពីភាពចាស់របស់យើងការដែលបងប្អូនលះបង់នឹងឯងការដែលបងប្អូនចូលរួមហើយធ្វើតាមអ្វីដែលព្រះអង្គម្ចាស់ប្រាប់ថាការនេះមួយប្រឆាំងព្រះក្នុងក្រឹត្យវិន័យរបស់ផងព្រះអង្គព្រះអង្គហាមថាកុំឲ្យថ្វាយគុំរបស់អ្វីផ្សេងតើយើងធ្វើតាមព្រះអង្គឬក៏អត់បើយើងមិនធ្វើតាមព្រះអង្គទេយើងពិតជានឹងធ្វើលួចលាក់ថ្វាយគុំរបស់អ្វីផ្សេងគឺយើងធ្វើតាមចិត្តដែលយើងចង់ដែលយើងចង់ធ្វើគឺថាជាការមួយដែលប្រសើរជាងចឹងហើយយើងនឹងត្រូវទទួលរំពាត់ឬក៏យើងនឹងត្រូវទទួលសេចក្តីអ្វីដែលមកប៉ះដែលជាបញ្ហាធ្ងន់ធ្ងរសម្រាប់ជីវិតទៅតាមលក្ខណៈដែលយើងឌឺរឹងជាចេះជាមួយនឹងព្រះអង្គអានេះខ្ញុំនិយាយនៃដែលធំដែលយើងត្រូវលះបង់ទី1គឺជាពាក្យសម្ដីជាដំបូងបង្អស់ក្នុងការជឿព្រះគឺយើងត្រូវតែរៀនពាក្យសម្ដីរបស់យើងឲ្យបានប្រសើរជាជាងពីការដែលយើងមិនទាន់ជឿចំពោះព្រះអង្គបំផ្លាស់បំប្រែពាក្យសម្ដីរបស់យើងរួចហើយអាកប្បកិរិយាកប្បកិរិយាឆ្គំឆ្គងរបស់យើងដែលទោះនឹងមហាតីព្រះលះការនោះចេញហើយនឹងជំនឿដែលយើងមានពីដើមមកជំនឿអ្វីក៏ដោយដែលបងប្អូនមានត្រូវតែលះបង់ចោលចេញពីព្រោះព្រះអង្គម្ចាស់ហាមផ្ដាច់ថាបើជឿព្រះអង្គមានព្រះអង្គម្ចាស់តែមួយអាចអត់អាចជ្រើសរើសយកពីបានទេមិនអាចលាក់នឹងព្រះអង្គបានទេបងប្អូនអាចធ្វើបានប៉ុន្តែមិនអាចលាក់នឹងព្រះអង្គបានទេការបងប្អូនធ្វើបានប៉ុន្តែជាបន្ទុកសម្រាប់ជីវិតយើងវិញយើងអត់ដឹងចាំឲ្យបានយើងចេះឆ្ងល់ថាខ្ញុំជឿព្រះអង្គដូចគេដែរមិនក៏ខ្ញុំចេះតែមានបញ្ហាអត់ឈប់អត់ឈរចឹងក្រែងលោសេចក្តីជំនឿយើងមិនបានស្មោះត្រង់ជាមួយនឹងព្រះអង្គក្រែងលោយើងជឿទៅលើអ្វីផ្សេងទៀតយើងធ្វើអ្វីផ្សេងទៅតាមគំនិតដែលយើងមានចឹងហើយបានសេចក្តីថាការទទួលនិមនេះមិនមែនងាយមិនមែនស្រួលទេគឺជាការបងប្អូនបដិញ្ញាចិត្តសម្រាប់ចិត្តថាខ្ញុំសុខចិត្តទទួលនិមព្រះអង្គសុខចិត្តរៀននឹងព្រះអង្គនោះបងប្អូននឹងបានសម្រាកដល់ព្រលឹងព្រលឹងយើងបើសិនជាគ្មានអំណាចពីជាស្ដាព្រះគ្រប់គ្រងទេព្រលឹងយើងគឺនឹងត្រូវកំសត់ព្រលឹងយើងនឹងត្រូវក្រៀមក្រំប៉ុន្តែយើងអត់ដឹងទេពីព្រោះចិត្តយើងសប្បាយនៅក្នុងលោកីនេះយកបានគិតដល់ព្រលឹងព្រលឹងក្រៀមក្រំណាស់មិនបានព្រលឹងក្រៀមក្រំពីព្រោះព្រលឹងយើងអត់មានអាហារទាល់តែសោះបងប្អូនគិតមើលរូបរាងកាយយើងត្រូវការអាហាររាល់ថ្ងៃដើម្បីឲ្យមានកម្លាំងឡើងចុះព្រលឹងអត់ចេះទទួលទានអាហារដោយរូបកាយទេណាបងប្អូនអើយព្រលឹងត្រូវការព្រះបន្ទូលព្រះបានមានកម្លាំងបើគ្មានព្រះបន្ទូលព្រះទេព្រលឹងនេះគ្មានកម្លាំងទាល់តែសោះលវើយទុនជ្រីដូច្នេះគេងាកអាគំនិតយើងនឹងនាំទៅខាងណាគ្នាអត់តោះតាំងកើទេចេះតែទៅតាមគំនិតដល់ចឹងហើយបានសេចក្តីថាបើយើងគ្មានព្រះបន្ទូលទេព្រលឹងយើងនឹងខ្សោយនឹងលវើយទៅតាមរូបកាយវាដឹកនាំរូបកាយដឹកនាំយ៉ាងម៉េចរូបកាយនេះវាដៀលវាតាក់ទងមកទៅជាមួយនឹងចិត្តបាទវាតាក់ទងមកទៅជាមួយនឹងចិត្តធ្វើយ៉ាងណាឲ្យសប្បាយសប្បាយឲ្យសប្បាយទៅភ្លេចអាការដែលទុកសោកព្រះអាការដែលត្រូវរងគ្រោះនោះចឹងហើយបានសេចក្តីថាព្រះបន្ទូលព្រះជួយឲ្យយើងយល់
បានប្រសើរឡើងសម្រាប់រូបរាងកាយយើងគឺចិត្តហើយនឹងព្រលឹងយើងដែលមានព្រះបន្ទូលព្រះដែលយើងទទួលនាមព្រះអង្គហើយរៀននឹងព្រះអង្គបានយើងបានសុបាយមានកម្លាំងមានសុខភាពល្អសុបាយនៅក្នុងជីវិតដែលយើងរស់នៅលើលោកីយ៍សពថ្ងៃនេះហើយព្រះអង្គម្ចាស់ក៏គ្រប់គ្រងនៅលើព្រលឹងរបស់ផងយើងព្រលឹងយើងបានសម្រាកព្រលឹងដែលបានសុខបានសេចក្តីសម្រាកនេះគឺជាព្រលឹងដែលមានជំរកព្រលឹងដែលមានជំរកមានទីពឹងហើយមានទីពំនាក់គឺព្រលឹងយើងមានភាពស្និទ្ធស្នាលជាមួយនឹងព្រះព្រលឹងយើងត្រូវការព្រះបន្ទូលព្រះព្រលឹងយើងចង់ឮព្រះបន្ទូលព្រះព្រលឹងយើងចង់ស្ដាប់ព្រះបន្ទូលព្រះមែនទេបងប្អូនហើយកាលណាបងប្អូនអត់បានគិតពីព្រលឹងនេះឮព្រះបន្ទូលព្រះគឺអត់សប្បាយទេដូច្នេះបើព្រលឹងបងប្អូនស្រីឃ្លានហើយឮព្រះបន្ទូលព្រះគឺប្រកាសជាមានសេចក្តីអំណរនៅក្នុងដំណើរជីវិតពីព្រោះព្រះបន្ទូលព្រះជួយឲ្យរួចផុតពីសេចក្តីវេទនាដែលព្រលឹងត្រូវជួបជាជំរុញមួយធ្វើឲ្យវិញ្ញាណយើងឲ្យព្រលឹងយើងនេះធ្លាក់ទៅក្នុងសេចក្តីវេទនាសេចក្តីវេទនានេះហើយដែលធ្វើឲ្យព្រលឹងយើងគ្មានសេចក្តីសម្រាប់ទាល់តែសោះយើងអត់ដឹងថាព្រលឹងយើងខ្វល់ខ្វាយប៉ុណ្ណាទេយើងអត់ដឹងថាព្រលឹងយើងខំរើបំរាស់ប៉ុណ្ណាទេនៅក្នុងគ្រាបច្ចុប្បន្នសប្តាហ៍នេះដែលចិត្តនិងរូបកាយយើងដើរទៅក្នុងផ្លូវផ្សេងអត់ស្គាល់ព្រះអត់ទទួលព្រះអង្គជាព្រះអង្គសង្គ្រោះអត់ធ្វើតាមព្រះអង្គព្រលឹងយើងមានការរើបំរាស់ជាខ្លាំងជាមួយនឹងរូបសាច់ជាមួយនឹងគំនិតដែលយើងបានគិតចំពោះខ្លួនតែប៉ុណ្ណោះដូច្នេះថ្ងៃនេះបងប្អូនត្រូវចាំឲ្យច្បាស់ព្រះបន្ទូលព្រះជាអាហារដល់ព្រលឹងហើយព្រះបន្ទូលព្រះក៏ជាថ្នាំផ្សះបំផ្លាស់បំប្រែចិត្តឲ្យបានស្អាតល្អឡើងវិញដែរដូច្នេះមានប្រយោជន៍ណាស់សម្រាប់យើងព្រះបន្ទូលជួយទាំងខាងចិត្តជួយទាំងខាងព្រលឹងឲ្យបានអសប្បាយរីករាយឡើងវិញគម្ពីរសាករិយជំពូក9ខ9ខ្ញុំមកជូនអោកូនស្រីស៊ីយ៉ូនអើយចូលរីករាយខ្លាំងឡើងអោកូនស្រីយេរូសាឡិមអើយចូលស្រែកហូចុះមើលស្ដេចរបស់នាងយាងមកឯនាងទ្រង់ជាអ្នកសុចរិតហើយមានជ័យជំនះទ្រង់ក៏សុភាពទ្រង់គង់លើសត្វលាគឺជាកូនលាជំទង់ជាកូនរបស់មេលាដូច្នេះបទគម្ពីរបាននិយាយថាអើកូនស្រីស៊ីយ៉ូនអើយគឺព្រះម្ចាស់សម្ដៅទៅលើអ្នកជឿបងប្អូនអ្នកដែលជឿព្រះថ្ងៃនេះគឺព្រះម្ចាស់និយាយមករកយើងចូលរីករាយខ្លាំងឡើងអើកូនស្រីយេរូសាឡិមអើយគឺព្រះម្ចាស់សម្ដៅមកលើអ្នកដែលជឿព្រះដែលយល់ពីព្រះបន្ទូលរបស់ព្រះចូលស្រែកហូចុះមើលស្ដេចរបស់នាងទ្រង់យាងមកឯនាងទ្រង់ជាអ្នកសុចរិតហើយមានជ័យជំនះបង្ហាញពីអំណាចព្រះជេស្តាព្រះហើយយើងឃើញថាព្រះម្ចាស់ទ្រង់ឈ្នះព្រះអង្គមានលក្ខណៈយ៉ាងណាទ្រង់ក៏សុភាពទ្រង់គង់លើសត្វលាគឺជាលាជំទង់ជាកូនរបស់មេលីនេះគឺនៅក្នុងហេតុការណ៍ដែលកើតឡើងដែលសាករិយគាត់បាននេះថាដូចជាបទទំនាញមួយដែរដែលកើតឡើងដែលគាត់បាននិយាយការនេះមុនពេលដែលហេតុការណ៍នេះបានកើតឡើង
ៅក្នុងគម្ពីរសញ្ញាថ្មីហើយការនេះក៏បានកើតឡើងមកគឺឃើញលក្ខណៈថាព្រះយេស៊ូវគ្រីស្ទក៏បានគង់នៅលើខ្នងសត្វលាមនុស្សក៏បាននាំព្រះអង្គដើម្បីធ្វើដំណើរទៅក្រុងយេរូសាឡិមទៅកន្លែងព្រះវិហារដូច្នេះពេលនោះយើងឃើញថាអ្នកដែលជឿព្រះអង្គអ្នកខ្លះក៏ដោះអាវខ្លួនដាក់ក្រាលផ្លូវឲ្យសត្វលានឹងបានដើរនៅលើផ្លូវគេក៏បាននាំគ្នាស្រែកហូសាណាហូសាណាព្រះដ៏ខ្ពស់បំផុតគឺមនុស្សបានស្រែកពេលនោះគឺមានពួកផារ៉ាស៊ីមកជាមួយដែរហើយយើងមើលពួកផារ៉ាស៊ីគេថាគេជាអ្នកជឿព្រះដែរប៉ុន្តែតើផារ៉ាស៊ីនិយាយដូចម្ដេចទៅចំពោះពួកអស់អ្នកដែលបានស្រែកអសប្បាយជាមួយនឹងព្រះដែលជាស្ដេចលើអស់ទាំងស្ដេចដែលព្រះអង្គម្ចាស់បានយាងមកក្នុងលោកីយ៍នេះយើងឃើញថានៅពេលដែលអ្នកទាំងអស់គ្នានោះកំពុងតែអសប្បាយកំពុងតែស្រែកតាមផ្លូវពួកផារ៉ាស៊ីគេបាននិយាយថាលោកគ្រូចូលស្ដីបន្ទោសដល់ពួកសិស្សលោកផងបងប្អូនហើយតើព្រះយេស៊ូវស្ដីបន្ទោសដល់ពួកសិស្សឬក៏ព្រះយេស៊ូវធ្វើយ៉ាងណាព្រះយេស៊ូវបានមានបន្ទូលឆ្លើយថាបើអ្នកទាំងនេះនៅស្ងៀមនោះថ្មនឹងស្រែកឡើងវិញបងប្អូនឮព្រះបន្ទូលនេះគឺថាធម្មតាមែនទេដូចជាមិនមានន័យអីធំទូលំទូលាយទេបើយើងអត់បានគិតពិចារណាដដែលយើងគិតថាដូចជាមិនសំខាន់សោះបើអ្នកទាំងនេះនៅស្ងៀមនោះថ្មនឹងស្រែកឡើងវិញតើព្រះអង្គម្ចាស់ចង់និយាយដូចម្ដេចពាក្យខ្មែរយើងបាននិយាយថាទឹះក្បាលអីឯងនេះបងប្អូនណាមិនមែនពាក្យស្រាលទេពាក្យព្រះអង្គគឺមានន័យគឺមានជម្រៅយើងមើលព្រះអង្គនិយាយបើអ្នកទាំងនេះនៅស្ងៀមនោះថ្មនឹងស្រែកឡើងវិញបើអ្នកទាំងនេះនៅស្ងៀមគឺមានអ្នកផ្សេងគេនឹងស្រែកឡើងហើយព្រះអង្គម្ចាស់អត់មានយកមនុស្សទេយកថ្មហេតុអ្វីរបស់ដែលគ្មានវិញ្ញាណរបស់ដែលគ្មានជីវិតស្រែករកព្រះកើតទេព្រះអង្គអាចធ្វើឲ្យរបស់នោះស្រែកឡើងបានជាបំណងផាតៃព្រះប៉ុន្តែដែលមនុស្សស្រែកនេះវាសមនឹងបំណងផាតៃព្រះគឺព្រះអង្គពេញព្រះហឫទ័យព្រះអង្គទ្រង់សពព្រះហឫទ័យនឹងអ្នកដែលជឿព្រះដែលលើកតម្កើងព្រះថាព្រះអង្គជាស្ដេចគឺពេញបំណងផាតៃរបស់ផងព្រះអង្គតែផារ៉ាស៊ីគេប្រាប់ឲ្យព្រះអង្គម្ចាស់បន្ទោសទៅដល់ពួកនោះព្រះអង្គអត់បន្ទោសទេស្មើនឹងពាក្យថាទឹះក្បាលអីឯងបិទមាត់ធំមកបងប្អូនពាក្យនេះដែលបងប្អូនធ្លាប់និយាយទេដែលយើងកំពុងតែនិយាយជាមួយអ្នកណាម្នាក់ឲ្យម្នាក់មកញ៉ែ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 រោរឿងយើងយើងថារិចបិទមាត់ណាមែនទេទឹះក្បាលអីបិទមាត់នៅស្ងៀមកុំអស់និយាយមែនទេបងប្អូនធ្លាប់ធ្វើការនេះទេមែនទេយើងធ្លាប់ដែរប៉ុន្តែអរគុណព្រះដែលព្រះអង្គម្ចាស់មិនបាននិយាយពាក្យដល់ធំដល់ម្លេះដើម្បីឲ្យយើងចេះគិតហើយពិចារណាបិទមាត់ពាក្យខ្មែរមួយទៀតបាននិយាយថាបើមិនបានចូលជួយជោគជួយចែវកុំឲ្យយកជើងរាទឹកគួយស្ងៀមព្រះអង្គចង់មានព្រះបន្ទូលថាបើមិនមានអ្នកណាសរសើរតម្កើងព្រះអង្គគង់តែមានអ្នកដែលជឿព្រះអង្គលើកតម្កើងដល់ព្រះនេះគឺចំណ័យមួយដ៏ធំ
បើគ្មានគេតាមព្រះអង្គគង់តែមានអ្នកដែលតាមព្រះអង្គគេលើកតម្កើងដល់ព្រះអង្គបើយើងមិនពេញចិត្តនៅឲ្យស្ងៀមកុំឲ្យរំខានដល់អ្នកដទៃកុំអុចអាលពីព្រោះការដែលអុចអាលនេះធ្វើឲ្យព្រះអង្គមានកំហឹងប៉ុន្តែព្រះអង្គអត់ខឹងទេពីព្រោះព្រះអង្គជ្រាបមែនទេបងប្អូនផាលស៊ីអ្នកណាជឿព្រះដែរប៉ុន្តែជាអ្នកដែលរោគឬនឹងព្រះការអ្វីដែលសំខាន់សម្រាប់ព្រះគេចង់ឲ្យការនោះបាត់សេចក្តីអីពិតដែលចេញមកពីព្រះគេចង់បំបាត់សេចក្តីពិតនោះចេញបានជាព្រះអង្គម្ចាស់ទ្រង់មានព្រះបន្ទូលថាបើអ្នកទាំងនេះនៅស្ងៀមនោះថ្មនឹងស្រែកឡើងវិញខ្ញុំស្រឡាញ់ពាក្យនេះគឺខ្ញុំនឹកចាំអត់បាត់ទេតែបងប្អូនត្រូវចាំថាផារ៉ាស៊ីមិនមែនជាមនុស្សធម្មតាទេព្រះអង្គហៅថាជាមនុស្សកំពុតគឺជាអ្នកមានពុតខុសពីអ្នកឆោបោកបន្តិចក្រិនជាអ្នកឆោបោកបន្តិចបើអ្នកឆោបោកបានធ្ងន់ធ្ងរមែនទេអ្នកឆោបោកអ្នកណាគឺអរិយសាតាំងអានោះធ្ងន់ធ្ងរណាស់អានឹងរោគព្រះអត់ឃើញតែម្ដងតែបើពួកផារ៉ាស៊ីនេះអ្នកខ្លះអាចរោគព្រះឃើញព្រោះវាម្ដងមកកាលទេតែបើពួកឆោបោកយ៉ាងដូចម្ដេចដែលខ្ញុំប្រាប់បងប្អូនពីអតីតមុនគឺអ្នកដែលមានយោបល់ល្អគំនិតអាក្រក់ពួកឆោបោកគឺយោបល់ល្អគំនិតអាក្រក់បងប្អូនសប្ដាហ៍ថ្ងៃដែលឈឺក្រំក្រៀដែលបងប្អូនខ្លាចជាចាស់ជរាដោយសារមេឆោបោកមកហើយបងប្អូនត្រូវចាំបងប្អូនត្រូវឈឺចិត្តជាមួយនឹងបាបក៏បើឈឺចិត្តជាមួយនឹងព្រះតែមនុស្សសប្ដាហ៍ថ្ងៃដូចម្ដេចនៅតែចាញ់កលបិចឆោបោករបស់អរៈនៅតែរោរឿងទោះប្រឆាំងជាមួយនឹងព្រះអត់រោរឿងជាមួយនឹងអរៈទេតែការពិតអរៈទេដែលធ្វើឲ្យយើងមានជំងឺមកដល់ពេលសប្ដាហ៍នេះយើងអត់ទៅស្លាប់ទេប៉ុន្តែដោយសារចាញ់កលបិចរបស់អរៈដែលវាមកចេះលួងលោមធ្វើឲ្យយើងចង់បានអាការហ្នឹងដែលព្រះទ្រង់ហាមយើងទៅប្រព្រឹត្តខុសបានជាយើងធ្លាក់មកដល់មានជំងឺឈឺហើយចាស់ជរាបាត់បង់ពីលោកនេះដូច្នេះព្រះបន្ទូលព្រះគឺកន្ត្រាក់អារម្មណ៍កំសាន្តចិត្តយើងឲ្យយើងបានយល់ដឹងពីលក្ខណៈដែលសំខាន់នៅក្នុងតម្រេះប្រាជ្ញាបើអញ្ចឹងសប្ដាហ៍នេះបងប្អូនត្រូវតែបែរគំនិតបែរមកវិញមករកប្រាជ្ញាពីព្រះដើម្បីជួយដល់ចិត្តជួយដល់ព្រលឹងកណាប្រលឹងយើងបានមានកម្លាំងឡើងនៅក្នុងព្រះអង្គហើយព្រលឹងយើងរួចពីសេចក្តីវេទនាពីព្រោះព្រះអង្គម្ចាស់ទ្រង់នឹងទទួលព្រលឹងអ្នកដែលគោរពដល់ព្រះអង្គព្រលឹងដែលយល់ថាព្រះអង្គម្ចាស់ជាទូអង្គព្រះហើយព្រះអង្គម្ចាស់ទ្រង់បានយាងមកក្នុងលោកីយ៍នេះទ្រង់សុចរិតស្លូតហើយសុភាពមានជ័យជំនះអរគុណណាស់ដែលព្រះអង្គម្ចាស់ទ្រង់សុចរិតslot ហើយសុភាពគួរចង់បានជួយដល់អស់អ្នកជឿឲ្យសប្បាយចិត្តឲ្យរីករាយឲ្យមានអំណរអស់អ្នកដែលទទួលនាមរៀននឹងព្រះអង្គនឹងបានសេចក្តីសម្រាប់ដល់ព្រលឹងពិនិត្យយើងសប្តាហ៍ថ្ងៃនេះមកដល់ថ្ងៃនេះមកដល់កម្រិតនេះតើព្រលឹងយើងបានសម្រាប់ដែរឬទេបើព្រលឹងយើងមិនទាន់បានសេចក្តីសម្រាប់ចូលយើងប្រាប់ចិត្តយើងថាទទួលនាមព្រះអង្គ
ស្ដាប់តាមព្រះអង្គធ្វើតាមព្រះអង្គរៀនព្រះបន្ទូលព្រះដើម្បីជួយឲ្យព្រលឹងនេះបានសម្រាកពីព្រោះព្រលឹងយើងត្រូវការព្រះបន្ទូលរាល់ថ្ងៃបើអត់ព្រះបន្ទូលទេព្រលឹងយើងនឹងខ្សោយល្វើយហើយដូច្នេះសេចក្តីសំខាន់នៅក្នុងថ្ងៃនេះមិនមែនទៅលើអ្នកដែលគេមិនជឿព្រះទេគឺនៅលើខ្លួនយើងជាមួយនឹងព្រះអ្នកដែលមិនជឿព្រះគឺគេដូចផារ៉ាស៊ីអញ្ចឹងគេចាំតែរោរឿងគេចាំតែនិយាយសេចក្តីអ្វីដែលគេសរសើរតម្កើងដល់ព្រះធ្វើឲ្យអ្នកនោះមានសេចក្តីឈឺចាប់ពួកផារ៉ាស៊ីឈឺចាប់មែនទែននៅពេលដែលមនុស្សបានលើកតម្កើងព្រះអង្គថាជាស្ដេចដោះអាវបងប្អូនហើយដោះអាវគ្រប់គ្នាក្រោលផ្លូវឲ្យសត្វលាដែលព្រះអង្គគង់លើដើរតាមផ្លូវស្រែកហូកញ្ជ្រៀវពួកផារ៉ាស៊ីអត់សប្បាយចិត្តទេឈឺចាប់ដូច្នេះអ្នកដែលមិនជឿព្រះសពថ្ងៃគេឈឺចិត្តអត់គេឈឺចាប់នៅពេលណានៅពេលដែលគេឃើញកូនព្រះបានចម្រើនបានលូតលាស់នៅពេលដែលកូនព្រះបានផ្លាស់ប្រែគំនិតនៅពេលដែលកូនព្រះបានបោះបង់ជីវិតចាស់ចោលចេញនៅពេលដែលកូនព្រះបានរស់ទៅតាមសេចក្តីពិតនៃព្រះបន្ទូលរបស់ផងព្រះអង្គគេនឹងផ្ដាច់យើងចោលមែនទេបងប្អូនហើយតែព្រះម្ចាស់ឲ្យមិត្តសម្លាញ់ដ៏ល្អសម្រាប់យើងវិញមិត្តសម្លាញ់ដែលជួយឲ្យយើងមានកម្លាំងនៅក្នុងព្រះមិត្តសម្លាញ់ដែលជួយឲ្យយើងស្គាល់ព្រះបន្ទូលដ៏ពិតមិត្តសម្លាញ់ដែលជួយឲ្យព្រលឹងយើងបានរួចផុតពីសេចក្តីដែលត្រូវរងទុក្ខវេទនាព្រលឹងយើងមានព្រះអង្គគឺបានសេចក្តីសុខសុខនៅក្នុងពេលបច្ចុប្បន្នសប្តាហ៍នេះរហូតដល់ពេលយើងចាកចេញពីលោកកាយសូមព្រះម្ចាស់ប្រទានពរ